ព្រមទូរទស្សនិកជនបាទដើម្បីជំរុញនឹងការចលនាទេសចរនៅក្នុងស្រុកបាទជាពិសេសគឺការជំរុញយុទ្ធនាការទេសនាស្រុកយើងក្រោមស្មារតីស្រឡាញ់ជាតិស្គាល់ត្រូវស្គាល់ទឹកដីតាមអនុសាសន៍របស់សម្តេចនាយកប្រមុខរាជរដ្ឋាភិបាលកម្ពុជានេះពេលថ្មីៗនេះក្រសួងទេសចរខិតខំមែនទែនដើម្បីជំរុញទេសញ្ញាជំរុញធ្វើយ៉ាងណាឲ្យមានការបង្កើននៅទេសចរក្នុងស្រុកកាន់តែប្រសើរឡើងថែមទៀតហើយក្រសួងក៏បានរៀបចំបង្កើតឲ្យមានកម្មវិធីប្រកួតប្រជែងការរៀបចំផែនការអភិវឌ្ឍគោលដៅទេសចរគំរូឆ្នាំ2022បាទដើម្បីជំរុញធ្វើយ៉ាងណាឲ្យបង្កើនទេសចរផ្ទៃក្នុងកាន់តែប្រសើរឡើងថែមទៀតក្រសួងទេសចរបានរៀបចំដំណើរទស្សនកិច្ចចុះកម្មសិក្សារយៈពេលចំនួន4យប់5ថ្ងៃចាប់ពីថ្ងៃទី17ដល់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2022សម្រាប់ក្រុមនិស្សិតចំនួន4ក្រុមចុងក្រោយដែលបានឆ្លងកាត់វគ្គសម្ភាសរួចមកនិងឆ្លងកាត់វគ្គជំរុះលក្ខខណ្ឌសំខាន់ៗដែលអនុញ្ញាតឲ្យនិស្សិតដាក់ពាក្យចូលរួមប្រកួតប្រជែងក្នុងកម្មវិធីនេះបានគឺតម្រូវឲ្យពួកគាត់ជាសិស្សនិស្សិតសិក្សាលើជំនាញទេសចរនិងជានិស្សិតកំពុងសិក្សាឆ្នាំទី4ត្រូវដាក់ពាក្យចូលរួមជាក្រុមមិនឲ្យលើសពី3នាក់និងតម្រូវឲ្យដាក់ពាក្យតាមដំណោះអនឡាញដែលបានផ្សព្វផ្សាយក្រុមនិស្សិត4ក្រុមចុងក្រោយនេះរួមមាននិស្សិតមកពីសាកលវិទ្យាល័យជាតិគ្រប់គ្រងសាកលវិទ្យាល័យភូមិន្ទភ្នំពេញសាកលវិទ្យាល័យជាតិបាត់ដំបងនិងវិទ្យាស្ថានសន្តិពលដំណើរទស្សនកិច្ចសិក្សានេះក្រុមការងាររបស់ក្រសួងទេសចរដឹកនាំដោយអាចារ្យជួនជ័យសច្ចាអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិវិយតម្លៃទីក្រុងស្អាតនិងជាប្រធាននាយកដ្ឋានជំរុញទេសចរក្នុងស្រុកនិងអប់រំការយល់ដឹងជាសាធារណៈបានដឹកនាំការងារជំនាញរបស់ក្រសួងដឹកនាំក្រុមនិស្សិតទាំង4ក្រុមចុះសិក្សាស្វែងយល់មូលដ្ឋានផ្ទាល់ដើម្បីប្រមូលទិន្នន័យនិងវិភាគអំពីសក្តានុពលក៏ដូចជាបញ្ហាប្រឈមនានានៅក្នុងគោលដៅទេសចរក្នុងស្រុកបន្ទាយស្រីខេត្តសៀមរាបការចុះកម្មសិក្សាដល់មូលដ្ឋានផ្ទាល់នេះធ្វើឡើងបន្ទាប់ពីក្រុមនិស្សិតទាំងអស់ទទួលបាននូវវគ្គបំពេញចំណេះដឹងផ្នែកទេសចរបែបសហគមន៍ដែលបានរៀបចំឡើងដោយនាយកដ្ឋានជំរុញទេសចរក្នុងស្រុកនិងអប់រំការយល់ដឹងជាសាធារណៈនៃក្រសួងទេសចរក្នុងចំណោមគោលដៅជាភាពទាក់ទាញទេសចរសរុបចំនួន74គោលដៅក្នុងស្រុកបន្ទាយស្រីក្រុមការងារក្រសួងទេសចរបានសហការដឹកនាំក្រុមនិស្សិតជាក្រុមបេក្ខជនចូលរួមទៅដល់16គោលដៅក្នុងរយៈពេល5ថ្ងៃដែលបានរៀបចំក្រុមនិស្សិតអាចស្វែងយល់កាន់តែច្បាស់អំពីការគ្រប់គ្រងសហគមន៍ទេសចរពិសេសផ្សារភ្ជាប់ទ្រឹស្ដីទៅនឹងការអនុវត្តជាក់ស្ដែងតាមរយៈដំណើរទស្សនកិច្ចនិងការចែករំលែកបទពិសោធន៍ជាក់ស្ដែងរបស់ប្រធានសហគមន៍និងម្ចាស់អាជីវកម្មផ្ទះស្នាក់និងសម្បត្តិទេសចរនានាដែលមានសក្តានុពលនៅក្នុងស្រុកបន្ទាយស្រីដំណើរទស្សនកិច្ចសិក្សាខាងលើគឺជាផ្នែកមួយនៃដំណើរការប្រកួតប្រជែងរៀបចំផែនការអភិវឌ្ឍគោលដៅទេសចរគំរូដែលធ្វើឡើងក្នុងបំណងផ្ដោតជាពុទ្ធិនិងធាតចូលក៏ដូចជាចំណេះដឹងអំពីដំណើរការគ្រប់គ្រងគោលដៅទេសចរគំរូនៅក្នុងស្រុកបន្ទាយស្រីសម្រាប់យកទៅរៀបចំផែនការអភិវឌ្ឍគោលដៅទេសចរដើម្បីដណ្ដើមយកជ័យលាភីក្នុងកម្មវិធីប្រកួតប្រជែងផងក៏ដូចជាការរៀបចំធ្វើគោលនយោបាយអភិវឌ្ឍគោលដៅទេសចរក្នុងស្រុកបន្ទាយស្រីជាក់លាក់របស់ក្រសួងផងដែរសូមជម្រាបថាកម្មវិធីប្រកួតប្រជែងជ្រើសរើសជ័យលាភីក្រុមនឹងធ្វើឡើងនៅក្នុងខែធ្នូឆ្នាំ2022ខាងមុខនេះដោយមានការចូលរួមពីគណៈកម្មការវិយតម្លៃដើម្បីដាក់ពិន្ទុជ្រើសរើសយកជ័យលាភីក្រុមដែលទទួលបានជ័យលាភីលេខ1នឹងទទួលរង្វាន់ជាទឹកប្រាក់ចំនួន5លានរៀលជ័យលាភីលេខ2ទទួលបាន3លានរៀលនិងជ័យលាភីលេខ3នឹងទទួលបាន2លានរៀលក្រុមជ័យលាភីទាំងអស់ក៏នឹងទទួលបានលិខិតសរសើរពីក្រសួងទេសចរផងដែរ